បាទបងប្អូនថ្ងៃនេះថ្ងៃទី12ហើយស្អែកចូលឆ្នាំហើយទី12ខែ4 2026នេះបងប្អូនសាច់ដួលទាំងអស់ថ្ងៃហ្នឹងបាត់ការលក់ឲ្យបងប្អូននោះក្រោមឯនឹងទាំងអស់ច្រើនណាស់បងប្អូននេះស្អាតតែសាច់ដួលទាំងអស់បាត់ការលក់បងប្អូនអើយអស់ហើយអស់ដួលលេងហើយហើយកុំថាដួលលក់អត់ដាច់បងប្អូនដួលហ្នឹងហើយដែលទីផ្សារទូលំទូលាយជាងគេហើយស្រួលលក់ជាងគេបងប្អូនសាច់ដួង ដូចខ្ញុំនិយាយអញ្ចឹងបងប្អូនខ្ញុំប្រហែលជាលក់ដល់ចូលឆ្នាំទេមែនអស់លីងបងប្អូនថ្ងៃនេះអស់លីងថ្ងៃនេះចូលជាង30គីឡូជាងហើយបងប្អូនគាត់តែសាច់ដួងចូលជាង30គីឡូជាងហើយក៏វិញខ្ញុំត្រូវទុកមួយចំនួនធ្វើជាមេពូជប៉ុន្តែសិតតែមួយដាក់ទៅបងប្អូនមេពូជយើងចាំកាត់បន្ថយវិញទៅចាន់ចូលទៅទាំងថ្ងៃមិញដឹកឲ្យទាំងនេះចូលដូចជាជាង30គីឡូបើមិនជាង30គីឡូទេ20គីឡូក្រាស់ដោយសារយកបាននេះបងប្អូន គេកំងខ្លះមកយកដល់ផ្ទះខ្លះដល់ពេលអញ្ចឹងយើងកំងយើងគិតអត់អត់ចាញ់ទេបងប្អូនខ្លះ2គីឡូខ្លះ1គីឡូខ្លះមកដល់ផ្ទះយកទៅខេត្តអីអញ្ចឹងមកដល់ផ្ទះហ្មងបងប្អូនអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងដួងស្រួលលួនណាបងប្អូនសាច់ដួងគឺស្រួលលក់ខ្លាំងមែនទែនហ្មងឲ្យតែយើងធ្វើមានអនាម័យធ្វើស្អាតណាបងប្អូនណាធ្វើល្អសាច់ឆ្ងាញ់អីមានខ្ទិះពេញពេញអីអត់ខ្វះទេមួយមកដល់ផ្ទះបងប្អូនមកដល់ផ្ទះមិនថាចិនវៀតណាមអីទេមកហើយនេះក្រង កងទៅយកទៅទៅទៅឲ្យក្មេងលេងទឹកណាបងប្អូនណានេះថ្ងៃមិញចេញមកមួយឈុតដែរថ្ងៃនេះបាន3ឈុតដែរណាបងប្អូនណាឥឡូវយើងទៅដាក់វីរៈមុនឋានដល់នេះសត្វតាខែទាំងអស់បងប្អូនអ្នកអំពេញយើងដឹកឲ្យថ្ងៃមិញហើយនឹងមកយកដល់ផ្ទះណាបងប្អូនណាអូខេបងប្អូនចេញទៅនេះសត្វតាសាច់ទាំងអស់បិទការលក់ថ្ងៃនឹងទី12ខែ4 2026ហ្នឹងបងប្អូនបិទការលក់ហើយនោះសោះក្រង ក្រុងក្មេងលេងណាបងប្អូនណាសរុបទៅ5ថ្ងៃហ្នឹងចូល100គីឡូហើយបងប្អូនឥឡូវកន្លះខែទៀតបានមានមួយហែ100គីឡូទៀតបងប្អូនតើហើយនេះចាំបងប្អូនចង់ចេះចិញ្ចឹមចង់បានសាច់ដួងហូបអីតាក់ទងខ្ញុំធានាការបរៀនធានាចេះ100%ណាបងប្អូនណាទីផ្សារទូលំទូលាយអញ្ចឹងបងប្អូនអូខេ